Som Anumodania Sadap Naga An Silpur Get It Thor. Dial a rib ring, Dial a crew, a cat banded, Buth Savong. Banta Pipe, Dial a crew, Ban An. Dubby. Damnasrai, Panyaha. Panyaha, Kwai Kwalting off. Projumcho, no trunk took a sight. Luchene. Man mean Panyahana. Dial man eye does like banu tea. Proof no knong area sight, wound yang. Toka Nero, Chiparamat, mean peppercut. Chipar some right, naka does like panha. Area mat, prokop doi on from Babraga. Chu buy knong car does like panha, yang mean prosette pip. Proof area matni. Chitu come not dung, no took a sight. Squall took tam put. Sat look. Diamond ban come not dung no took tampet. Chung lost right, jump poor that took na, the cat lying high. Proof car cat lying, no punch a can type or no. Robib do sat so not. Che, the cam no dom day, root and bong, dial key cup curway mop, nung ain. Manchester, the cam net, dial cup curway, mop, no lie. Mlahoy, sat look mean the car jump round lying, no ton a hair. ក្នុងការដោះស្រាយនៅបញ្ហាបែបនេះតណ្ហាប្រាថ្នាសុខប្រាថ្នាស្រួលក្នុងទុក្ខសច្ចប្រាថ្នាកុំឲ្យចាស់កុំឲ្យឈឺកុំឲ្យស្លាប់ក្នុងការដែលមានជាតិកំណើតបានកើតឡើងហើយតណ្ហាគ្រប់យ៉ាងកើតឡើងព្រោះអវិជ្ជាដែលជាតួមិនដឹងនៅទុក្ខតាមពិតជាហេតុទុក្ខជាសភាវៈមិនទៀងដល់ទៅអវិជ្ជាមិនដឹងទុក្ខតាមពិត ក៏ជាហេតុជារឹសគល់នៃតណ្ហាប្រាថ្នារបស់ឲ្យទៀងក្នុងទុក្ខទុក្ខជាសភាវៈទុក្ខពិតព្រោះមិនទៀងដល់ទៅអវិជ្ជាមិនដឹងទុក្ខតាមពិតក៏ជាហេតុជារឹសគល់នៃតណ្ហាប្រាថ្នាសុខក្នុងទុក្ខនឹងឯងទុក្ខជាសភាវៈសូន្យតទេចាទួខ្លួនជាសង្កតៈធរព្រោះថារបស់ណាជាទុក្ខគឺរបស់នោះឯងរលត់ ដល់ទៅអវិជ្ជាមិនដឹងទុកតាមពិតក៏ជាហេតុជារឹសគល់នៃតណ្ហាប្រាថ្នាអារម្មណ៍ក្នុងលោកឲ្យបានមកជារបស់ខ្លួនសត្វលោកនឿយហត់មួយជីវិតព្រោះតណ្ហាបានត្រឹមតែការដាក់គុកខ្លួនឯងក្នុងភពបីព្រោះអំពើដែលសត្វលោកធ្វើដោយតណ្ហាគឺជាអភិសង្ខារជាបច្ច័យនៃភពតាមពិតទីពឹងនៅត្រង់ការរលត់តណ្ហា ព្រោះរលត់អវិជ្ជាការរលត់ទៅនៃតណ្ហាគឺជាព្រះនិព្វានដូច្នេះបើមិនមានអរិយមគ្គជាហេតុទេទុក្ខនិរោធជាផលក៏ពុំមានដែរដោយហេតុថាអរិយមគ្គមានអង្គ 8 ប្រការកើតឡើងទើបដកបាននៅតណ្ហាព្រមទាំងឫសគល់គឺអវិជ្ជាសរុបសេចក្តីក្នុងដំណោះស្រាយបញ្ហាគឺនៅត្រឹមតែកំណត់ដឹងទុកប៉ុណ្ណោះ បញ្ញាដែលកំណត់ដឹងទុកកាលដែលចម្រើនឡើងហើយរមែងលះនៅសមុទ្យៈនិងជាច្បាស់នៅនិរោធបញ្ហាជាទុកដែលកើតមានហើយនោះវាមុខតែអស់ទៅខ្លួនឯងព្រោះវាជាតួសង្ខារធរហើយកាលបើហេតុនៃទុកមិនមាននេះឯងជាការអស់បញ្ហាពិតប្រាកដព្រោះ มันมีนพบทำไมติดดับบุญปัญหาข้อจัดปัญหาข้อจัดนี้มีนตูเตอร์จมพัวสัตว์โลกได้จีเนียมีนสิกรีสังคมตะลือเอาไว้มุ้ยเฮ้ยมันบ้านสำรักสิกรีสังคมก็ชี้จำในมุ้ยน้อมเอามีนกำลังจัดขนองกลางเยได้ปั่นแต่บ้าบุกุลเนี่ยมีนในสิกรีสังคมนู้มันบ้านกำลังแฮดพอลเอาเจ๊ะ แถมเตียงเหมือนบ้านถวยตุกขนมจัดในสิกรีปิดอรบสังคารโลกเตนุโรคข้อจัดได้เจียปัญหาชื่อจับหนึ่งสาวสาวตรึกบ้านกาดล้างในเปิลได้มันบ้านสำไรโดยกระไรสังคมสิกรีสังคมได้มันบ้านกำหนดให้พอลเอาเจียเลี้ยมีนจีอาดโดยจีสังคมธามนุกรุกเนียหนึ่งมีนในอดดอมกระเตะหรือ มีนในกระเตะทอเจียมนุหล่อจังออกนี้สังคมถ้า
មនុស្សក្នុងលោកនឹងស្រឡាញ់ខ្លួនទទួលស្គាល់ខ្លួនគ្រប់គ្រប់គ្នាសង្ឃឹមថាអ្នកដតីមានសេចក្តីស្រឡាញ់ស្មោះចំពោះខ្លួនរហូតមិនប្រែប្រួលសង្ឃឹមថាអ្នកឯងនឹងបានទៅជាបុគ្គលយ៉ាងនេះយ៉ាងនោះតាមការតាំងចិត្តអ្វីៗក្នុងលោកសុទ្ធតែមានហេតុផលនិងការពិតការបើចេះតែមានសេចក្តីសង្ឃឹម ដោយមិនបានកំណត់ហេតុឲ្យបានច្បាស់លាស់លុះដល់ហេតុអត់មានឬហេតុមិនគ្រប់គ្រាន់ផលក៏មិនបានសម្រេចតាមសេចក្តីសង្ឃឹមនោះរួចហើយមិនចេះកំណត់ដឹងទៅលើការពិតទៀតថាអ្វីដែលកើតឡើងគឺវាត្រូវតែកើតនិងអ្វីណាដែលមានគឺវាត្រូវតែមានដូច្នេះការខកចិត្ត ព្រមទាំងសេចក្តីទុកសោករមែងគ្រប់សង្កត់ចិត្តខ្លាំងមនុស្សយើងកាលណាជួបប្រទះនៅការខកចិត្តគួរគិតពិចារណាដូចតទៅនេះនេះឯងជាការពិតនៃជីវិតក្នុងលោកនេះមិនធ្លាប់មានការប្រព្រឹត្តទៅតាមសេចក្តីប្រាថ្នារបស់អ្នកណាឡើយសូម្បីតែព្រះជាម្ចាស់ដែលគេប្រាប់ ថាជាអ្នកសាងនៅលោកក៏នៅតែគ្រប់គ្រងលោកនេះនិងគ្រប់គ្រងមនុស្សសត្វទាំងឡាយមិនបានផងសង្ខារធម៌មិនបានឋិតនៅក្រោមអំណាចអ្នកណាមួយឡើយសូម្បីតែព្រះព្រហ្មដែលគេប្រាប់ថាជាអ្នកលិខិតគ្រប់យ៉ាងគឺព្រហ្មលិខិតនោះឯងនៅតែធ្វើឲ្យមនុស្សល្អដោយព្រហ្មឬ ល្អតាមព្រះព្រំប្រាថ្នានោះមិនបានផងដែរទោះជាមនុស្សណាខ្លាំងពូកែក្នុងលោកប៉ុណ្ណាកាចសាហាវយ៉ាងណាក៏មនុស្សនោះមិនអាចចាត់ការចំពោះសង្ខារលោកបានដែរអ្នកដែលបានប្រកាន់ថាអញនិងរបស់អញកន្លងមកសុទ្ធតែធ្លាប់ឈឺចាប់ក្នុងដើមទ្រូងសោកសៅដំបៅចិត្តរួចមកហើយ ទាំងអ្នកដែលបានអះអាងថាខ្លួនពូកែក្នុងការគ្រប់គ្រងប្រទេសនគរឬថាជាអ្នកខ្លាំងពូកែខាងផ្នែកសេដ្ឋកិច្ចពិភពលោកជាដើមសុទ្ធតែធ្លាប់ខកចិត្តឬកំពុងតែខកចិត្តនឹងឯងបុគ្គលណាមិនព្រមទទួលការពិតត្រូវទទួលការឈឺចាប់ផ្លូវចិត្តជាពិតប្រកបដូច្នេះកិច្ចការសំខាន់បំផុតរបស់យើង ដែលបានកើតមកក្នុងលោកនេះគឺត្រូវរៀនឲ្យបានចេះដឹងនៅការពិតនៃជីវិតនិងការពិតក្នុងលោកបុគ្គលណាណាជំទាស់នឹងធម្មជាតិដែលប្រែប្រួលបុគ្គលនោះត្រូវទទួលការខកចិត្តនិងឈឺចាប់ខ្លោចផ្សាជាពិតប្រកបចំណែកបុគ្គលដែលដឹងទាន់ការពិតនិងអប់រំចិត្តឲ្យព្រមទទួលការពិតនោះបាន ឈ្មោះថារៀនចេះនៅអនត្តលក្ខណៈសូត្រមិនមានការខកចិត្តទាំងដែលប្រាសចាកនៅការសង្ឃឹមអវយវ័យពីលោកនេះហើយបានចូលដល់សេចក្តីសុខស្ងប់ទៀងទាត់មិនប្រែប្រួល15បញ្ហាបែកបាក់គ្នាកាលដែលមនុស្សយើងមិនអាចចុះចូលគ្នាបានដោយទឹកជាមួយនឹងប្រេង ក៏រមែងបែកបាក់គ្នាចាប់ពីពីរនាក់ឡើងទៅអ្នកដែលបានជួបប្រទះរឿងនេះដោយផ្ទាល់ខ្លួនឯងរមែងដឹងខ្លួនថាផ្លូវចិត្តមានរបួសបើរបួសក្រសាស់ក៏คล้ายទៅជាដំបៅរ៉ាំរ៉ៃលក្ខណៈនៃការបែកបាក់គ្នាគឺការមិនព្រមព្រៀងគ្នាមិននិយាយគ្នាមិនធ្វើការរួមគ្នាមិនគប់រកគ្នាមិនមើលមុខសម្លឹងភ្នែកឲ្យចំគ្នាមិនញញឹមដាក់គ្នា នឹងមិនបរិភោគអាហារជាមួយគ្នាជាដើមចំណែកផ្លូវចិត្តវិញមានសេចក្តីដឹងខ្លួនថាឈឺជ្រៅទៅក្នុងចិត្តពេលខ្លះក៏តាំងខ្លួនជាសត្រូវនឹងគ្នាទៀតផងក្នុងផ្នែកទំនាក់ទំនងដែលធ្លាប់តែមានមកពីមុនក៏ប្រកាសជាការអស់សង្ឃឹមទាំងស្រុងឯការឈឺចាប់ការទុកទោសមនុស្សទៅតាមទំហំនៃការប្រកាន់ក្នុងគំនិត សារឿងដែលខ្លួនធ្លាប់មានឧបការៈផ្សេងៗប្រសិនបើការបែកបាក់គ្នានោះคล้ายទៅជារឿងប្រឈមមុខដាក់គ្នា
ក៏ត្រូវផ្សេងផ្សេងចំពោះបុគ្គលនោះនោះវាជារឿងដែលមនុស្សយើងសន្មត់គ្នាលើកដំកើងឬដាក់ទោសឲ្យខុសឲ្យត្រូវទៅលើបុគ្គលតែប៉ុណ្ណោះចំណែកបរមត្ថធម៌ចិត្តចេតសិករូបគឺជាធម្មជាតិដ៏បរិសុទ្ធចាកសត្វបុគ្គលដូច្នេះត្រូវមើលឲ្យធ្លុះបញ្ញត្តិចូលដល់បរមត្ថសុទ្ធសុទ្ធទើបចិត្តថ្លាស្អាតមិនវង្វេងទៅក្នុងសាច់រឿង ដែលគ្រាន់តែជាតួអង្គសម្ដែងក្នុងរោងល្ខោននៃជីវិតនេះឡើយ នឹងទាំងផ្នែកការប្រព្រឹត្តទៅតាមកម្មជាដើមគ្រប់ផ្នែកទាំងអស់គឺជាផលសម្រេចតាមបច្ច័យវាជាអ្វីដែលតែមានរមែងមានដោយដែលវាមានហើយនឹងឯងការដែលសម្លឹងមើលឃើញសេចក្តីពិតថាអ្វីៗសុទ្ធតែមានសិទ្ធិសម្រេចរបស់ខ្លួនដែលមានហេតុបញ្ជាក់ ដល់សិទ្ធិសម្រេចនោះនោះយ៉ាងនេះការមិនប្រកាន់ការមិនមើលងាយការមិនទាស់ចិត្តបានកើតឡើងព្រមជាមួយនឹងការសម្លឹងឃើញសេចក្តីពិតនោះឯងបើមិនគោរពចំពោះសិទ្ធិសម្រេចនៃធម៌ទាំងឡាយដែលមានហេតុឲ្យកើតឡើងនោះទេការឆ្លោះទាស់តែងលែងលះបែកបាក់ត្រូវកើតឡើងជំនួសសន្តិភាពពោលគឺ ទាំងសន្តិភាពក្នុងចិត្តទាំងសន្តិភាពក្នុងសង្គមត្រូវខ្ទេចខ្ទាំខូចខាតក៏បីអប់រំគុណធម៌ចរិយាមារយាទឲ្យបានប្រសើរចំពោះក្រុមមនុស្សដែលមានទំនាក់ទំនងគ្នាក្នុងការរស់នៅទទួលខុសត្រូវចំពោះគ្នាទៅវិញទៅមកទាំងកិច្ចការខ្លះត្រូវទទួលខុសត្រូវរួមគ្នា ដើម្បីរក្សាផលប្រយោជន៍រួមក៏បីមាននៅសេចក្តីស្មោះត្រង់ចំពោះការងារស្មោះត្រង់ចំពោះអ្នកដទៃរក្សាការគោរពឲ្យបានខ្ជាប់ខ្ជួននិងការយកចិត្តទុកដាក់លះបង់នៅអ្វីដែលជាទម្លាប់មិនល្អព្រមទាំងអប់រំបណ្ដុះបណ្ដាលនៅគុណធម៌ផ្សេងទៀតដូចជាមេត្តាករុណាឧស្សាហ៍ព្យាយាមសេចក្តីអត់ធន់ជាដើម ម្នាក់ៗក៏បីបងវែនៅគុណធម៌និងចរិយាមារយាទល្អឲ្យចូលគ្នាយ៉ាងមានរបៀបរៀបរយនិងយ៉ាងត្រជាក់ស្រទន់ដូច្នេះការប៉ះទង្គិចគ្នារមែងមិនមានឡើយប្រសិនបើយើងចេះតែបងវែនៅភាពខ្លាំងភាពរឹងត្អឹងការតាំងចិត្តមិនចុះសម្រុងនិងការមិនសុភាពរៀបសារដាក់គ្នាទៅវិញនោះ ការប៉ះទង្គិចគ្នានឹងមានជាប្រកាសម្លោះហើយសេចក្តីអាក្រក់ដែលនេះជាអនុស័យក៏បានកើតឡើងដុតរូលចិត្តសណ្ដានខ្លួនឯងហើយចាត់ការឃោសនានៅអ្វីៗដែលជារឿងមិនល្អរបស់គូបដិបត្តិព្រមទាំងរឿងអាក្រក់អាក្រក់ក្រៃលែងឡើងទៀតនឹងកើតមានតទៅ ដូច្នេះត្រូវចេះពិចារណាឲ្យឃើញភ័យក្នុងការសាងសត្រូវឲ្យខ្លួនឯងគ្រាន់តែសត្រូវគឺកិលេសក្នុងចិត្តរបស់ខ្លួនវាច្រើនណាស់ទៅហើយក៏បីគិតឲ្យយល់ថាការព្រមព្រៀងគ្នាសំខាន់ជាងការប្រកាន់ខុសត្រូវពោលគឺឲ្យតែនៅក្នុងការមិនទាន់បែកបាក់គ្នារឿងខុសត្រូវនៅនិយាយគ្នាបាន ដាច់ខាតកុំឆ្លៀតឱកាសយកក្រាន់បើព្រោះតែអ្នកដតីខុសព្រោះវានាំឲ្យសង្កត់អ្នកដតីថែមដែលលំបាក
nâng ỏi miên ca prôm priêng khnia vinh na. Pro, ca bở bạch bạc khnia hỏi, vì miên tại ca bở ha khnia đòi lùm bên cử mọt. Được chứ nế, rương khá, trời lẹ bằng nơi trọp dầm bát, có lẹ tư, ỏi tại nơi rẽ xa ca prôm priêng khnia bán, tiếng trời chê lược tất chất, ỏi sạch đây xong khánh, đo nẹ đợt tì. Chọn bộ áo váy đa cua ao xa xa bật bất, đảm bay rạ xa ca prôm priêng khả nụ anh. Có bay pra prat thoa oi bò rì xót, đảm bay pra yoi xóc, đol krup khả nia teang bì bộ, cứ bộ khuôn anh nâng bộ bạ đề bạ. Pru thả, thoa bò rì xót ní, krup khả nia trai tai prôm tờ tù lhớp, tờ tù xqual, nâng túc đom col xóm rạp bồ chia tiệt phòng. Mất rô mê như rạ xa át khẩm băng rồi bảo mất. Bở dương bay mất sang sở trứ. Rương át khẩm băng bà cót chứ trứ bày thị. Ba nà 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 dây rương đai mân lọ bì dương. Dương trứ tại phía diêm thư lọ chứa mối nâng nẹ nô ảy. Áo chìa ca lọ bất bật. Bà xa chiên từ sọp từ chlua tòm mọt kìa. Tạm bất, mà nụ dương prôm priêng khả nê lọ chiêng rương khá lá. Bạn chưa ca tờ hơi. Trời sạp xa tờ, áo vỉa chạp chọc. Chạp ọ rương khá đáy khá hài. Trời đăng thá kệ lê tê, đai chỉ tua nhu nhung mà nụ dương, áo bạch bạc khả nê nụ. Đáp bà mùi. Bà nhà hả chăng ọ kê tờ tua sọ. ปัญหาเวนเอตรังกามันสควอลคลูนไอ้ตามปิดเกิดจังเอาเกตตัวสควอลถ่าคลูนไอ้ปุกัยอย่างนี้ครอนบ้าอย่างนู้โปรมชิมวยคณีนังได้ก็มันจังเอาเกสควอลประวัติมันหล่อจำในขวักฮัทระบอกคลูนเลยการบ้าเนี่ยนานานามันโปรมจะตัวสควอลในฐานะสะยัวเกชมัวระบอกคลูนก็โพลท่าเกนูนุมันหล่อ แต่งได้ครูนไอ้ก็ปุ้งแต่จังเอาเกตตัวสกอนุก็กลมปุ้งใต้มันล้อหายใส่นึกจังเอาเกห้าชั่วปัญญาตามชั่วเงียระบอกล้วนได้มีนตามปิดชั่วเงียมันมีนได้บ่อได้มาเลยไอ้จำในมันดูมันเนี่ยวิ่งมีนตรำใต้บ่อได้มาปอนน้อคือเจ็ดเจตสักรูปอัดมีนชั่วเอาไว้จังอ๋อ ត្រូវចាំថាអ្វីណាដែលមានគឺអ្វីនោះមានការកាត់ឡើងដូច្នេះឈ្មោះបញ្ញត្តិគឺទៅទេព្រោះมันមានការកាត់ឡើងអ្វីទាំងអស់ប៉ុន្តែលោភៈល្ងងខ្លៅបែរទៅជាស្រឡាញ់របស់អត់ទៅទេត្រង់នេះឯងដែលពោលថាមនុស្សយើងមិនបានស្គាល់ខ្លួនឯងតាមពិតនោះតើខ្លួនឯងតាមពិតនោះវាជាអ្វីគឺចិត្តចេតសិក รูปได้การหลังหายอรรถอรรถเลี้ยตัววิ่งเพลียมใต้ปนอการได้จังสำแดงคลุนเอาประสาเชียงเกี้ยขนมตีประจุมจุนจังเอาเกี้ยรุมลึกชั่วหายสอซาหนิหายถ้าจังบ้านหมกหมดคือเชี่ยชีวิตควักคาดตรึกกาเอาไว้เอาไว้ปีเนี่ยดตีจานแบบจานย่างโรคที่บ่มพดขมิ้นเลย สมใบแต่จะวายเนียหายก็ใบเชียโมกตรึกาเอาไว้เอาไว้อมปีเตียสะกรรมกอรอเจริญโดยเชียตรึกาเอาเกียกจัดตกดะหนึ่งคลุ้นตรึกาเอาเกียกรุบเก่าคลายคลุ้นเจดามกาได้ปุ่มบานตามปรารถนาก็เก่าขั้งชีวิตอย่างนี้เป็นเชียตรอดาบตรอดูเหม็นเต็นดำน้ำสายปัญหาเมียนโดยต่อติด ก็ไปปิจารณาเอาโยธาใบจังเอาเนี่ยดอกตีตัวสกอลปอนนาจัดกรเมงตุนซอยปอนนอได้ตุนซอยระโหดดอลธนะเจียเตียสะในเกล้เนี่ยดอกตีนูนูเตียปองแต่เจียเตียสะในเกล้เนี่ยดอกตีโดยมดิคือเวียนนึกขนมจมน้อยได้ท่าเนี่ยดอกตีเอาเอาไว้ยืงแต่เอาดอกจัดบริสุทธิ์หรือเอาดอกเกล้ หนึ่งเองอาการะได้เชียเตียสะในเกล้ระบะเองพอง
ជាទាសៈនៃកិលេសអ្នកដតីផងដូច្នេះចិត្តរមែងវីវក់មែនតើបើពលពីការមិនចង់បានអ្វីពីអ្នកដតីវិញរឹតតែមិនចង់បានគឺរឹតតែមានចិត្តពេញពលគឺចិត្តមានភាពជាធំមានភាពជាអិសរៈមានកម្លាំងមាំមួនត្រង់នេះមិនមែនបានសេចក្តីថា มันก็ไปตัวเอาไว้ปีนี้ดนตรีสอนนู่นเต้ครั้งแต่การตัวดอยโสชีแบบทว่าตัวดอยอนุกรุตัวดอยสันดอกตัวรบบัดเดลกู้หนึ่งตัวดอยละเมอประมาณแต่ปนอกเตรียมจำถ้าการดอสไลปัญหาครูนไอ้กระไดปัญหาเนี่ยดนตรีกระไดเวียนนั่งตรังรุมลดตอนหามันเมนตามแบบประกอบครูนขนมแก้มหรือตามแบบทเวครูนเอาหลุมบ้าอัดประย้อยนู่นเลย อบรมสติปัฏฐานกำหนดดังรูปทอหนึ่งเนียมทอได้กลมปุงมิ้นกลมปุงปรากฏโดยบริมัดเนียมรูปมันเจ๊ควะเอาไว้โดยครูนไอหนูเลยเนียมรูปได้เชี่ยสังขารทอสดใต้อาศัยปัจจัยกะเลิงเอาไว้ได้การปีปัจจัยมันได้มิ้นครูนไอเจ กรวนใต้จิตพอลระบบปัจจัยปนอการได้ปุถุวาริสัตโจดอลครูนไอ้ดอยวิปัสสนากำหนดดังตัวนิ้มตัวรูปกรวนใต้เขียตัวทอปิดปิดหายเคยสกเรปิดระบบนิ้มรูปกรุบกรวนดอยครูนไอ้มันห่วงแห้งครูนไอ้โดยฉะนั้นปุถุวาริสัตก็ระแมงเชี่ยบุคคลสควอลครูนไอ้ปิงลิงดอยครูนไอ้ วิปัสสนากรรมฐานนี้ดอสไรบ้านในกรุปปัญหาแต่งออกรับปรมปีปัญหามันสมัตรังปัญหานี้มีนชานในขนมสมัยได้มนุษย์เคยระบบสารมัดเสพสิ่งได้เชี่ยระบบกลายคลุ้นตื่นเชี่ยสมกวาลท่าสำคัญเชียงคลุ้นนั่งสำคัญเชียงแน่ดติการนาได้มนุษย์ยืงเอาสกเรย์สำคัญแต่เลือระบบข้างกลายเชียง กาโนคือมนุษย์นั่งจวนชลีขลุ่นเองนั่งแนวดติดำใบอวัยวะได้เชื่อท่าสำคัญหน่วยมันทาเวียเชียดำในแต่งตั้งเมียพระเกชมัวหรืออวัยวะเสียงทิศได้จากการในยมโจชัดขนมโลกหนุ่ยเลยการเมียงีจวนชลีตุมลีในซ้ำไปใจเนี้ยอารบกขลุ่นเองดำใบอารบกกลางคราวคือจากการเหมือนสมัครตั้งนั่งขลุ่นเองตัวรู้ จำพวกลุ่นการเมียงี้จวนชลีตุมลีในกาสมัตรังอรบเนตเตยปลุกใต้อาศัยระบบอวัยวะได้เชียสันละมัดขนมลูกดามใบขลุ่นไอ้มันจะกรุบชั่วท่ามันสมัตรังจำพวกเนตเตยตุรยุชจำพวกเนตเตยอาการและคณะปรากฏเวนัยตรังได้ท่า มันบ้านโยกาสมัตรังเจียกลดำไลในชีวิตเวียบใบเตยเจียชวนชลีชีวิตครูนไอ้นั่งชีวิตเนี่ยเดตีดามใบระบบขังครั้งได้เหมือนแม่นเจียคลำซาปิดในชีวิตตัววิ่งไม่ยังติดเวียทัดในขนมและคณะบังเช้าเนี่ยเดตีดามใบบำเพ็ญตอนห้าครูนไอ้เจเนี่ยรถบำพลายในกลดำไลในชีวิตปิดประกอบ จีเจ้าพลันตุ่มนกชัดลุยโดระบบพิษเอาอย่างระบบกันไหลดำนาสไลปัญหาคือกอบใบปิจารณาในกาสมัตรังดอยทอสิจะอย่างนี้ค่ะสัจจะถอมีนรู้สิจิตปรสาเลือกอรู้สิจิตอย่างปุ้งบุคคลสมัตรังจีบุคคลมีนคุณกู้บูชีย่างในตุ่มนกชัด หนึ่งเพียบเกาะกระไดดอลเนี่ยได้เปียกป้อนจังไรเมียนรู้ชีดได้มันเจ๊ซาบรลิบมันเจ๊เอาถุนตรอนพระบรมบูติสัตเห็นแล้วบังจิวิตขนองการะซาสจักวิจารบอบพระองค์รวยหายบานตระดังเชียประสมาสัมปุตสิกรัยสมัตรังบานเมาปีกาตังจัดยางอกรัดมอมมุนเมียนจัดบริษัทจำพวกมนุษย์กรุบขี้
ព្រមទាំងបានយល់ដឹងយ៉ាងច្បាស់ថាការស្មោះត្រង់គឺជាការផ្ដល់កិត្តិយសដល់យ៉ាងសមរម្យចំពោះមនុស្សជាតិទាំងឡាយទាំងខ្លួនឯងទាំងអ្នកដទៃពិចារណាឲ្យឃើញទោះនៃការមិនស្មោះត្រង់ថាមនុស្សមិនស្មោះត្រង់ជាមនុស្សអត់រសជាតិប្រកាសជាត្រូវគេបោះបង់ចោលមិនខានឡើយហើយខ្លួនឯងវិញ នឹងជួបប្រទះនៅកម្ពុជាបុគ្គលដែលបានទទួលការមិនស្មោះត្រង់ពីអ្នកដទៃក៏បីដោះស្រាយក្នុងមាតិកាលេខ14បញ្ហាខកចិត្តដល់8បញ្ហាហួងហែងហួសវាជាបញ្ហាលំបាកទាំងសងខាងទាំងអ្នកហួងហែងហួសទាំងអ្នកដែលត្រូវហួងហែងនោះឯង ហួងហែងខ្លាំងពេករហូតដល់អ្នកដទៃមើលពុំឃើញគុណតម្លៃពិតប្រាកដនេះក៏ដោយសារអ្នកដទៃមានសេចក្តីរំខានមានការចង្អៀតចង្អល់ខ្វះសេរីភាពម៉ែឪមើលឃើញកូនរបស់ខ្លួនដូចនៅតែក្មេងទើបហួងហែងហួសចំណែកកូនវិញស្រឡាញ់ម៉ែឪប៉ុន្តែពុំសូវចង់នៅជាមួយដូច្នេះការហួងហែងហួសទើប ដោយជាបានសាងនៅការនិរគុណឲ្យដល់កូនដោយអចេតនាដល់ពេលការហួងហែងហួសត្រឡប់តបស្នងត្រូវយំសោកសៅបាយមិនបានសំរានមិនលក់បីសាចនៃការកិតស្មានបានសាងរឿងគួរឲ្យស្លុតរន្ធត់ឈឺចាប់ក្នុងដើមទ្រូងដំណោះស្រាយមានដូចតទៅ ដើម្បីប្រយោជន៍និងភាពកក់ក្តៅដល់គ្នាទៅវិញទៅមកក៏បីបន្ថយការហួងហែងដូច្នេះសម្ព័ន្ធភាពរមែងយឺនយូរក៏បីពិចារណាថាការហួងហែងដូចជាការអោបរឹតបើវាតឹងពេកទៅវាពិតជានាំឲ្យលំបាកដកដង្ហើមត្រូវរំលឹកខ្លួនឯងថាមនុស្សយើងចាញ់បោកតែគំនិត ខ្លួនឯងរហូតព្រោះគំនិតប្រកបដោយកិលេសជាធម្មជាតិសាងនៅរឿងឲ្យវង្វេងច្រឡំដើម្បីកុំឲ្យគំនិតបោកប្រាស់ខ្លួនឯងបានត្រូវអប់រំសតិប្បដ្ឋានកំណត់ដឹងការពិតក្នុងលោកត្រូវពិចារណាថាអ្នកណាអ្នកណាក៏គិតមិនផុតពីចាស់ឈឺស្លាប់ព្រាត់ប្រាស់និងកម្មឲ្យផលដែរខ្លួនយើងក៏គិតមិនផុត បើយើងស្លាប់ទៅយើងនៅហួងហែងស្អីបានទៀតដូច្នេះត្រូវប្រញាប់រៀបចំកុំចាំបាច់ហួងហែងវែងឆ្ងាយសប្បាយសប្បាយមុនពេលស្លាប់ព្រោះគ្មានអ្វីសម្រាប់ឲ្យហួងហែងដល់ពេលស្លាប់ទៅបាត់ភ្នែកចិត្តត្រូវចូលដល់ការពិតនៃបរមត្ថព្រោះបរមត្ថធម៌ជាធម៌ មិនក៏បីហួងហែងឡើយមានតែចិត្តចេតសឹករូបសូន្យចាក់តួខ្លួនឯងក៏បីសិក្សាថាមនុស្សទាំងឡាយតែងសោកសៅព្រោះហេតុតែអ្វីៗដែលខ្លួនឯងហួងហែងរបស់ដែលហួងហែងក្តីការហួងហែងក្តីសុទ្ធតែមិនទៀងទាត់មនុស្សដ៏ច្រើនបានបាត់បង់ជីវិតព្រោះតែរបស់ដែលខ្លួនហួងហែងសម្បត្តិមនុស្ស มันแม่นជាសម្បត្តិផុតចាកបញ្ហាឡើយដូចជាមាសប្រាក់រហូតដល់ភរិយាស្វាមីទាសាទាសីល่ะសុទ្ធតែជាសម្បត្តិនាំមកនៅអន្តរាយក្រវល់ក្រវាយទាំងអស់អ្នកប្រាជ្ញសម្លឹងឃើញទោះនៃសម្បត្តិទាំងនោះហើយរមែងលះបង់សេចក្តីអាល័យដោយការប្រព្រឹត្តនៅនៃកម្ម 19បញ្ហាលោភៈលោភៈគឺជាការជាប់ចំពាក់ការចង់បានមានលក្ខណៈប្រកាសក្នុងចិត្តដូចតទៅមានសេចក្តីត្រេកអរដោយការជាប់ស្អិតក្នុងអារម្មណ៍ឬក្នុងសត្វនិងសង្ខារណាមួយមានការចង់ឃើញចង់ជួបចង់ប៉ះល่ะហើយចង់បានយកមកដើម្បីគ្រប់គ្រងការដែលយកមកគ្រប់គ្រងបានហើយ រមែងត្រេកអរព្រមទាំងហួងហែងរសា
ដែលបាត់បង់រមែងស្លុតរន្ធត់យំសោកបោកខ្លួនទាំងដែលចង់បានមកវិញឬចង់បានថ្មីទៀតមានគំនិតគិតសាងរឿងនេះរឿងនោះដោយការពេញចិត្តទាំងដែលមិនមានរបស់ដែលពេញចិត្តណាមួយមកបញ្ចប់ការចង់បានថ្មីទៀតឡើយជាមួយគ្នានឹងចិត្តស្រឡាញ់ជាប់ជំពាក់ចំពោះរបស់ក្នុងលោក រាងកាយរមែងធ្វើការច្រើនស្ទុះសៀទៅគ្រប់ពេលនិងគ្រប់ទិសមិនថាយប់ថ្ងៃក្តៅរងាព្រោះការចង់បានជាហេតុសូមបីតែដេកលក់ក៏យល់សប្តិចង់បានអង្គុយស្ងៀមស្ងៀមក៏ចិត្តគិតទៅដោយការជាប់ចំពាក់ដែរលោភៈជាថ្នាំពឹសដែលមានអានុភាពចំពោះចិត្តកាយគួរឲ្យសង្វេគ ដូច្នេះឯងលោភៈដែលជាឧបនិស្សយបច្ច័យនៃការប្រព្រឹត្តល្អក៏មានដែរចង់ឲ្យខ្លួនឯងបានជាមនុស្សល្អក្នុងចំណុចនេះត្រូវប្រយ័ត្នសេចក្តីល្អនោះទៅឡប់មកជាអារម្មណ៍នៃលោភៈវិញការបើសេចក្តីល្អទៅឡប់មកជាអារម្មណ៍របស់លោភៈបានសេចក្តីថាធ្វើល្អដើម្បីចិញ្ចឹមលោភៈហើយក៏ចិញ្ចឹមមោហៈ ផងដែរចង់រួចផុតចាកទុក្ខក្នុងវដ្តសង្សារក្នុងចំណុចនេះដូចជាបុគ្គលលិចទូកហើយខំប្រឹងហែលទឹកប្រាថ្នារកកោះរកត្រើយដើម្បីឲ្យខ្លួនបានទីពឹងផុតពីលំទឹកស្លាប់ដូច្នោះឯងចំណងដែលជាលោភៈនេះនាំឲ្យកុសលផ្សេងៗកើតឡើងមានព្យាយាមមានសតិប្បដ្ឋាន រហូតដល់សម្រេចបានអរិយមគ្គទីបំផុតចំណងដែលជាលោភៈត្រូវអស់មិនមានសល់ដូចជាបុគ្គលហែលទឹកដល់ត្រើយហើយការចង់ដល់ត្រើយក៏លែងមានទៀតដូច្នោះដែរត្រូវប្រយ័ត្នចំណងក្នុងរឿងដែលអត់មានខ្លឹមសារផ្សេងៗចំណងកាមចំណងភពវាជាការហត់នឿយខាតទុន នឹងខាតពេលក្នុងរយៈដ៏សែនវែងឆ្ងាយឥតប្រយោជន៍ចាំបាច់ត្រូវបំបត្តិត្រូវរៀបរៀងតាមគោលការណ៍ពិចារណាទោះនិងកំណត់ដឹងនៅទុកដូចខាងក្រោមនេះគឺគបបីពិចារណាថាចំណងលោភៈនេះឯងបាននាំជីវិតចូលទៅរកបញ្ហារាប់មិនអស់រវល់តែដោះស្រាយបញ្ហាដែលលោភៈខ្លួនឯងបានសាងឡើង មិនចេះចប់ទាំងលោភៈនេះទៀតសោតបានសាងកម្មដែលជាពូជនៃភពថ្មីកាលដែលភពថ្មីកើតហើយត្រូវជារីមរណៈកំចាត់ចោលអស់ត្រូវសាងថ្មីទៀតនេះជាអំពើខាតទុនប្រកបដោយភាពល្ងងខ្លៅកំណត់បញ្ចខន្ធថាជាភិរៈធុនជាធុងភ្លើង ការចាប់ប្រកាន់បញ្ចខន្ធគឺជាទុកផងល្ងងខ្លៅផងឯការដែលមិនចាប់ប្រកាន់ជាការអស់ទុកអស់បញ្ហាជាព្រះនិព្វានដោយអត់ចាំបាច់រកសុខអ្វីដទៃផ្សេងទៀតទាំងអស់នេះជាការចាក់ធ្លុះក្នុងទុក្ខនិរោធដើម្បីការមិនចាប់ប្រកាន់អ្វីៗទៅបានត្រូវវឹកហាត់ដកចិត្តចេញអំពីរបស់ដែលប្រែប្រួល ដោយជាការដកចិត្តចេញពីមនុស្សមិនស្មោះត្រង់ដូច្នោះឯងព្រះពុទ្ធអង្គទ្រង់ត្រាស់ថារបស់ណាមិនទៀងរបស់នោះជាទុក្ខរបស់ណាដែលជាទុក្ខមានការប្រែប្រួលជាធម្មតាត្រូវឃើញថានោះមិនមែនជារបស់យើងឡើយបំពេញតួនាទីខ្លួនឯងប្រកបដោយធម៌ដកបរិសុទ្ធមិនជាទាសៈនៃកិលេសខ្លួនឯងនិងមិនវង្វេង យកកិលេសអ្នកដទៃមកទូលនោះឡើយក្នុងចំណុចបំពេញតួនាទីនេះគឺជាការសង្គ្រោះមេត្តាករុណាពិតៗមិនទាមទារផលតបស្នងអ្វីទាំងអស់ចិត្តស្ងប់មានទីពឹងដោយខ្លួនឯងមានជីវិតរស់នៅយ៉ាងសុភាពរាបសារសាមញ្ញធម្មតាស្រួលងាយសមរម្យជាមួយនឹងធម្មជាតិដីទឹកភ្លើងខ្យល់ ក្តៅត្រជាក់ថ្ងៃយប់ជូរនៀចភ្លៀងរាំងលាស់ស្លឹកហើយជ្រុះឡាក់
ជីវិតជាធាតុពិតដោយបរមត្ថចិត្តចេតសិករូបរស់នៅជាមួយនឹងចិត្តចេតសិករូបដោយសតិប្បដ្ឋានបដិបត្តិដែលថាខ្លួនយើងគឺមិនមានអ្វីក្រៅអំពីបរមត្ថទាំងបីនេះឡើយបរមត្ថទាំងបីអាស្រ័យបច្ច័យកើតឡើងមិនត្រូវការអ្វីទាំងអស់ពីក្នុងលោកនេះមិនប្រកាន់ខ្លួនឯង ព្រោះខ្លួនឯងមិនមានហើយស្រេចគ្រាន់តែជាផលនៃបច្ច័យប៉ុណ្ណោះមិនតក់ស្លុតនឹងការរលត់បាត់បង់ទៅវិញនោះឡើយបើមិនស្គាល់ខ្លួនឯងតាមពិតជាបរិមត្តចិត្តចេតសិករូបទេគឺពិតជាមិនអាចស្ងប់ស្ងៀមក្នុងចិត្តបានឡើយហើយក៏មិនអាចឈ្នះលោកនេះបានដែរត្រូវពឹងលោកនេះ រស់នៅក្នុងភាពជាទាសៈរហូតនឹងឯងក៏បីសិក្សាថាមានឬក្រគឺនៅនឹងចិត្តកុំមើលទៅលើទ្រព្យសម្បត្តិមាសប្រាក់លុយកាក់ទោះជាមានប្រាក់ច្រើនប៉ុណ្ណាបើចិត្តនៅស្រីឃ្លានដោយតណ្ហាឈ្មោះថានៅក្ររហេមរហាមដោយពិតបើចេះល្មមក្នុងចិត្តវិញពេលណាក៏ដោយគឺជាអ្នកមាន ជាអ្នកគ្រប់គ្រាន់ពេលនោះឯងមកពីបញ្ហាទោសៈលក្ខណៈនៃសេចក្តីក្រោធយ៉ាងណាយើងដឹងជាទូទៅគ្រប់គ្នាហើយសេចក្តីក្រោធគឺជាទោសៈប្រទូសចំពោះអារម្មណ៍រាល់ពេលដែលកើតឡើងសុទ្ធតែមានលោភៈជាឧបនិស្ស័យបច្ច័យជានិច្ចក៏បីសិក្សាលះបង់ទោសៈ គឺការខឹងក្រោតនេះដូចតទៅតាំងចិត្តទុកជាមុនថាយើងនឹងមិនក្រោតព្រោះការខឹងក្រោតទៅរកគេគឺដុតចិត្តខ្លួនឯងអ្នកណាអ្នកណាដែលធ្វើអ្វីៗល្មមឲ្យយើងខឹងបានប៉ុន្តែយើងត្រូវអាណិតគេនោះភ្លាមកុំឲ្យសេចក្តីក្រោតកើតមុនមនុស្សណាដែលធ្វើអ្វីៗដោយមិនចេះកោតក្រែងចង់ឲ្យគេឈឺចិត្ត ចង់អ្នកណាខឹងអីខឹងទៅដោយមិនគិតឡើយថាគេខឹងគឺគេកើតទុក្ខដូច្នេះមនុស្សនោះគឺជាមនុស្សល្ងង់ដែលគួរឲ្យអាណិតនឹងឯងចម្រើនមេត្តាចិត្តឲ្យជំនាញត្រូវគិតថាអ្នកណាអ្នកណាក៏ចង់បានសុខដូចយើងដែរចិត្តមានមេត្តាជាចិត្តធំទូលាយមិនមានពៀរមិនមានភៀបាទ បើចិត្តចង្អៀតវិញរមែងខឹងក្រោតងាយៗប្រសិនបើសេចក្តីខឹងក្រោតកើតឡើងនោះត្រូវប្រញាប់នាំចិត្តឲ្យចូលទៅកាន់កន្លែងស្ងប់ស្ងាត់មានគុណព្រះរតនត្រ័យឬមានបុណ្យដែលខ្លួនបានបំពេញហើយជាអារម្មណ៍ប្រកាមដ្ឋានរហូតបានឃើញថាសេចក្តីក្រោតគ្រាន់តែជារបស់គ្រោតគ្រាតខាងក្រៅវិវុអត់ប្រយោជន៍ វិវេកធរទើបជាប្រយោជន៍ស្ងប់ស្ងាត់ត្រជាក់រួចហើយផ្សាយភាពត្រជាក់កំចាត់បង្នៅអាការៈក្តៅចិត្តព្រោះក្រោតនោះចេញឲ្យអស់ទៅសេចក្តីក្រោតវាមានអារម្មណ៍របស់វាដូច្នេះការដូរអារម្មណ៍ជាវិធីមួយទៀតដ៏មានប្រសិទ្ធភាពសេចក្តីក្រោតកើតឡើងព្រោះគិតខុសក្នុងអារម្មណ៍នោះជាពិតប្រាកដ ដូច្នេះការទទួលយកចំណេះដឹងអំពីព្រះធម៌អាចពិចារណាដោយយោនិសោមនសិការគិតត្រូវក្នុងអារម្មណ៍នោះវិញសេចក្តីក្រោតត្រូវរលីអស់ដោយព្រហ្មទត្តកុមារខឹងក្រោតនឹងគ្រូអាចារ្យវាយប្រដៅគិតថាដល់ពេលបានសោយរាជ្យនឹងសម្លាប់គ្រូអាចារ្យដល់ពេលបានសោយរាជ្យហើយចេះពិចារណាគិតថាជាគុណរបស់លោកគ្រូអាចារ្យទូលមានព្រានប្រដៅ សំតែលើករាជសម្បត្តិជូនដើម្បីសងគុណគ្រូនៅពេលក្រោតខឹងតែងគិតថាខ្លួនឯងពូកែប៉ុន្តែតាមពិតអន់សោះគឺអន់ព្រោះចង់បានអ្វីមួយពីគេនោះឯងត្រង់នេះមនុស្សយើងអាចអន់ជាងមូសក៏បានកាលណាបើខឹងនឹងមូសដូច្នេះត្រូវប្រកាសអិសរៈភាពរបស់ខ្លួនផ្ដាច់ការជំពាក់តេញហើយតាំងនៅក្នុងធម៌ព្រហ្ម
prom, aoi kê ban sóc. Mần tiêm tia a vây bì sát lô nụ nụ lời. Dương tay kết thả. Kê thua a krọ chồng bùa dưỡng, bàn tay cô bì chà rà nà mơ l. Tớ, miên ban sạch rây a krọ bì kê nụ đai rử tê. Tạm bất sạch rây a krọ nụ, viên nơi tệ khăn ông chật kê nụ anh. Viên mần đai vị bạ căm. Ở bà dưỡng, cà miên prô nẹ đà tây thua ỏi tê. Sọp kế cứ sọp khuôn ảnh chiên. Prô sang phiếp sai mong ỏi khuôn ảnh, cà tốc khuôn ảnh. À vây đà cà, ở mềm cà. À vây đà miên, ở mềm miên. Riêng rô nơi chưa môi nâng thoa mà chết. Sắc xa thoa mà chết. À vây tay anh prai prô, prọt prá ọc tư. Sốc chất prôm chưa mùi nâng ca bật bạch cho bọn. Công chết tài tam tùm loạp hơi chọp chất chưa mùi nâng áo vây đai thloạp tài sọc sruôn. Rứ bà xa kron bà nụ. Trâu gặp nót sạch chạc nây chì vết nâng sạch chạc nây lô. Miền sạch tệ ở lực đăng toan thoa chì bạch cho bọn. Công bà căn rôk hô rôk trâu áo vây khăn ông lục nít bếch. Lục nít. Vì anh chẳng ai. Cả bất, vì nơi khăn ông bà ra mắt sạch hơi. Sắc xa cả bất khăn ông chỉ vật, chất, chê tử sắc, rụp. Cổ xa là thó, ạ cổ xa là thó, ạ phía cả tạ thó. Miên nẹ na khó, miên nẹ na trở ở vầy tiết. Miên tại thó xót xót nâng anh. Công dô bà cọp bà chi, từ khăn ông rương ở vầy mùi bếch. Đôi chỉ thả, toa tệ thua giang ní, bù giang ní, bàn vì trầm trấu là. Trầm trấu rứ mần khó, nhẹ ní, nhẹ nú, vì chia bà nhạt thê. Bà rổ vô tay vùng viên chữ mùi nâng bà nhát, bàn à vây cầm nọt đăng ca bất này bà rà mạt nú. Bà mần bàn cầm nọt ca bất này bà rà mạt hơi, vì miên tay á phì chia rứ tô mà nọa nâng anh. Pro à phì chia nâng tù mà nói ní. Vìa tay tay ca chìa môi nâng ca vùng viến tư khăn ông rương xềm xềm. Đòi xoay ngờ ca bích khăn ông bà nhạc. Chào ca bích nây bà ra mắt tờ thọ. Công chăng ai luộc ní. Tâm râu chặt dương. Trâu ông rung chất. Ôi trâu chìa môi nâng ca bích nây luộc ní vịnh. Cứ chìa ca bích đai lạ bè à rây giá cục ông bàn trả đăng. ព្រះអរិយបុគ្គលមិនឆ្លោះទាស់តែងគ្នាទេព្រោះឃើញការពិតដូចគ្នាដែលការពិតនេះផុតចាកពីការសន្មត់របស់មនុស្សនិងទេវតាជាការពិតដ៏វិសេសបុគ្គលណាឃើញហើយបុគ្គលនោះរមែងរួចផុតចាកទុកទាំងពួងត្រូវចាំថាយើងមិនអាចរៀបចំអ្វីៗឲ្យមានតែការត្រូវចិត្តយើងម្យ៉ាងមនុស្សទេបើយើងនៅទីនេះទោះចិត្ត តើយើងទៅរកទីណាដែលមិនមានអ្វីឲ្យទាស់ចិត្តបាននោះដូច្នេះជំនួសការចាប់កំហុសអ្នកដទៃយើងត្រូវមកពិនិត្យមើលមេទាស់ក្នុងចិត្តឯណេះវិញពិនិត្យឃើញហើយក៏បីអញ្ជើញនៅមេទាស់នោះឲ្យចេញពីចិត្តភ្លាមទៅរួចហើយរស់នៅទីណាក៏បានបន់រមែងចម្រើនអស់កាលជានិច្ច 26. បញ្ហាចរណែនសេចក្តីចរណែនកើតព្រមជាមួយនឹងទោសៈចិត្តជាអកុសលដ៏ធ្ងន់មួយប្រភេទដែលសង្កត់អ្នកទូលរែកវាឲ្យស្រុតទៅកាន់ទីទៀតវាជារោគសង្គមមួយប្រភេទដែលមានពាសពេញពិភពលោកអស់កាលជានិច្ចមកហើយនឹងមានតទៅទៀតប៉ុន្តែរោគនេះមាននៅតែក្នុងបរិធជនប៉ុណ្ណោះលក្ខណៈនៃការចរណែនគឺ มันเตรียมอ่อนหนึ่งเนี่ยดตีบานเลียบยุ่งสอสาสกปัญไตปิงจัดตรังได้เนี่ยดตีบานเต็กหรือโตเชียงคลุนหรืออัดบานแต่มาลองจับกล่อมห้องนึกโรคจำนวนคว้าขาดอรบานเนี่ยดตีขนมเปรี้ยวได้เนี่ยดตีนุบานแต่ตัวกาสอสาเซ็งเซ็งเมียนเสกได้ดังคลุนถามันปิงจัดแก่ประจัน คือจิตการจรนายหนึ่งเองกรอนตายตึกตามใบหวงให้โปรสไรดอยกามาเรียกแก
ថ្នាំបំបត្តិរោគចរណែននេះឯងព្រះសម្មាសម្ពុទ្រះហៅថាមុទិតាថ្នាំមុទិតានេះត្រូវផ្សំគ្នាដោយខាងក្រោមនេះត្រេកអរនឹងការមានបានរបស់អ្នកដទៃដោយយល់ត្រូវតាមការពិតថាមនុស្សម្នាក់ម្នាក់ប្រព្រឹត្តទៅតាមកម្មរៀងៗខ្លួន ចំពោះភាពល្អប្រសើរដែលជាផលរបស់បុណ្យគួរតែត្រេកអរឲ្យពោឲ្យជ័យបន្ថែមទៀតសូមឲ្យបុគ្គលនោះបានសុខជាមួយនឹងសម្បត្តិរបស់ខ្លួនចុះទឹកចិត្តស្មោះត្រង់មិនមានបំណងបែងចែកដោយគិតថាគេគួរតែឲ្យមកយើងខ្លះព្រោះយើងជាបុគ្គលជាប់ពាក់ព័ន្ធយ៉ាងនេះមួយយ៉ាងនោះមួយ ដូច្នេះឡើយມັນមានគុំស្អប់នឹងអ្នកដទៃព្រោះហេតុអ្នកដទៃនោះມັນបានឲ្យអ្វីដល់ខ្លួនឡើយក៏បីយកការត្រេកអរនឹងការមានបានរបស់អ្នកដទៃមកផ្សំជាមួយនឹងទឹកចិត្តស្មោះត្រង់ហើយលេបចូលទៅក្នុងចិត្តឲ្យពេញកាលបើដូច្នេះចំហាយថ្នាំមុទិតានឹងផ្សាយចេញមកតាមរយៈទឹកមុខ អកប្បកិរិយានិងពាក្យសម្ដីមនុស្សដែលនិយាយដោយចិត្តមុទិតាធ្វើឲ្យអ្នកស្ដាប់ត្រជាក់ចិត្តជ្រះថ្លាគិតថាសម្បត្តិរបស់ខ្លួនទាំងប៉ុន្មានមានតម្លៃមិនស្មើនឹងទឹកចិត្តបែបនេះឡើយមនុស្សទាំងឡាយដ៏ច្រើនមានចិត្តបង្អោនមកជាមិត្តជាមួយនឹងអ្នកដែលមានចិត្តមុទិតានោះឯងបរិយាកាសពេញទៅដោយភាពស្និទ្ធស្នាល ស្រទន់ដោយមេស្រទុំផ្សំដោយខ្យល់ត្រជាក់22បញ្ហាកំណាញ់តាក់ទងទៅនឹងការប្រកាន់បញ្ចក្ខន្ធថាជាទួខ្លួនការកំណាញ់ហួងហែងទ្រព្យសម្បត្តិក៏កើតមានមិនប្រាថ្នាឲ្យទ្រព្យសម្បត្តិរបស់ខ្លួនទៅជារបស់អ្នកដទៃឡើយ វាជាការរវល់ខ្វល់ខ្វាយដល់ក្រៃលែងតើបីខ្លួនឯងទាំងដែលខ្លួនឯងមិនមានដោយបរិមត្តផងនោះទោះជាយ៉ាងណាក៏ដោយឲ្យតែមានសទ្ធាជឿថាសត្វលោករមែងប្រព្រឹត្តទៅតាមកម្មប្រកាសជាមានការឲ្យទានព្រមទាំងសេចក្តីល្អផ្សេងៗទៀតជាពុំខាននៅក្នុងបញ្ញត្តិរិយាវត្ថុ10ព្រះអង្គទ្រង់ត្រាស់សម្ដែង ទានមយៈបុណ្យមុនគេទាំងដែលព្រះសុមេធបណ្ឌិតពិចារណារកធម៌ដើម្បីបំពេញឲ្យបានត្រាស់ជាព្រះសម្មាសម្ពុទ្ធក៏ពិចារណាឃើញទានបារមីមុនគេដែរដូច្នេះសេចក្តីកំណាញ់ពិតជាបញ្ហាធំដុំណាស់ក្នុងជីវិតត្រូវប្រញាប់លះកាត់មុនគេឲ្យហើយសូមបីអនុបពិកថា ក៏ព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងនៅទានកថាមុនបងអស់ក្នុងដំណើរចេញចាកពីមនុស្សលោកឆ្លងកាត់ទេវលោកចូលទៅកាន់ព្រះនិព្វានតាមលំដាប់នៃកថាផងដែរបក្សីជាប់ទ្រង់ប្រាថ្នាហើយចេញប៉ុន្តែមនុស្សយើងវិញពិតជាមិនងាយចង់ចេញអំពីទ្រង់មាសទ្រង់ប្រាក់ដាក់គុកខ្លួនឯងនេះឡើយ ការឲ្យទានគឺជាវិធានការដើម្បីសេរីភាពរបស់ចិត្តចេញពីទ្រង់ដល់ចង្អៀតចង្អល់និងសៅហ្មងព្រះបរមសាស្តាត្រាស់ប្រារព្ភនាយចន្ទកុមាររបុតក្នុងថ្ងៃបរិនិព្វានថាបុណ្យរមែងចម្រើនព្រោះការឲ្យទានព្រះរដ្ឋបាលលធេរៈពោលថាមនុស្សទាំងឡាយ បានទ្របជាទីពេញចិត្តហើយមិនឲ្យទានព្រោះហេតុតែមោហៈដូច្នេះទានគឺជាពន្លឺរស្មីនៃដួងវិញ្ញាណក្នុងសង្យុត្តនិកាយទេវតាបានពោលថាបុគ្គលឲ្យទានមិនបានព្រោះសេចក្តីកំណាញ់និងសេចក្តីប្រមាទដូច្នេះបុគ្គលអ្នកឲ្យទានឈ្មោះថាប្រឆាំងសេចក្តីកំណាញ់ផង ដើរក្នុងផ្លូវនៃការមិនប្រមាទផងសេចក្តីកំណាញ់គឺជារូបក្តៀនមួយប្រភេទរបស់ចិត្តគាត់បីប្រើថ្នាំបញ្ចុះដោយការឲ្យទានដល់បរិសុទ្ធ
pool cứ ao tiên pru khơi tố nấy sự cây cầm nang nhổ bộ cô cầm nang Roman chắp cả hoa smom hỏi kết thả khuôn ảnh chạt vận tài tạm bích vía chữ ca tuân sau nơi bà nhà chạm khó khăn ca sầm lăng mơ luộc nỉ pra đà miên bà phía trông tra nơi khăn ông rương ạ sạ tị sạ tiên thả bộ cô piêl trang lai mân xò xa nơi ca ao tiền lai chấm này nhà prach Roman ạ nô mô tên niên nơi tiền sẽ cây cầm nang chữ khăn học chương đè thưa ao lũng bá nâng đa tự căn pra nè biển còn tại vì nghe nâng tẹ chương ỏi đu thẹ từ khăn ông ạ bài dập hùm ai chậm nay sao ta bắt mẹ chỉ cương ô rùm ly khăn ông mình ỏi chọp chướng tiệt lợi mà phải bày ta nhà sẽ đài cả rồi ta nhà đi chọp tẹ tương nâng rương đài còn lòn tự hỏi hơi nợ trăm ban tha vía chỉ ca mình lo vía chỉ ba bậc cầm rường khá còn tên nợ khơi hơi kết thả khạc bê ở bà giáo cua ở khả mạc yên chứ rô hú ở hơi lạ bọn tệ trong bộ rường ba bậc cầm đại ban thư hơi nòm ở cả đây cả hai sợ đại khá rồi bộ đăng thả chi ổng bơ nòm ở miền bìa về rìa sai mong chất nợ bê chất sạp tới căn tục kệ tòa tài ọp rùm sở tệ bà than tớp sẽ ngọp chất mân bà căn ca nực kịch tha chia tùa khuôn à vây đại đăng nơi ả rõm con tài chia vị thầy chất đại ca hói mân tăng nơi bọt nọc thoa mạ đa nây ạ cổ xo là cắm tài anh tài ca ọm bì hét nây ạ cổ xo là cắm nú cứ lộ phé tô xa nâng mùa hạ chàng bày ní hai thá ạ của sao là mùi bố cô lọc rung châm ràn sẽ tệ bật thán tư mân ban bật căng thả luôn chỉ nẹ bật rất nơi cam nụ nụ lời còn tay nị dì đôi sao là mọt bật năng ánh mân bật căng đôi ca dù khó nụ tì mà giang tiệt trong buộc ba bật cam xem xên vì chữ rương qua đợt sẵn xa mân ách bằng tố nẹ ná nẹ nà rất tài mình trời bẩn tù khuôn ai nụ tiết. Chấm nay của sao là thọ đài là ả sài sẽ thiên nâng bà nhá, cứ chỉ ca hai là chanh ổng bí vót ở sáng xa. Được chứ nế, tư nẹ chấm ràn sẽ tệ bà thán, mình cả đau cả hai sẽ đai cả rối khăn ông rương nỉ lời. Ca cả đau cả hai chất, cứ chỉ chất đài là miên ả rắm chứ thoa mà đa rồi bỏ chất. Còn tài thả, bề nắng viên miên, tua cốc cái chạm ni và rả nặng và cóp chưa mùi bọn nọ. Được chứ nế, chúng nuôi ca kịch khoa từ khăn ông ả rằm nụ nụ sẽ tệ rồi lực đắng nơi ni và rả nặng để thua ở chất cái đau cả hai nụ ánh khơi ni và rả nặng còn tài chia ni và rả nặng và cóp chưa mùi nặng chất cao khăn ông chất mình men chia tua khuôn dường lời hỏi có mình men cao chưa mùi nặng dương để cứ cao chỉ mùi nâng chất bằng nó. Cả lực đăng đo tùa sạp phi và thoa đôi chân ế. Cả các đau cả hai chất có rồi lột bạp tử, nơi tệ chất bỏ cóp chỉ mùi nâng sạch tệ xăm và chá nhẹ. Miền bày tế, miền bạc sạch thị, rồi mênh mình toa nâng ả râm khăn ông lộ. Bố cô ọp rung châm ra nơi vị bạc sạch ná, khơi niềm mà rụp bồm đôi bạch chạy. Xồm bày nơi chia bạch thoa chốn, có mân tử can ạ ba giờ phùm lời, khăn ông chiệt bẩn tọa bạc lập nụ hành. Chọp ca an siêu phư kẻ tệ thỏa tay bẩn này. Xôm ạ nụ mô tệ nìa.